បាទជំរាបសួរបងប្អូនពុកម៉ែថ្ងៃនេះខ្ញុំមាន PC 105X មួយគ្រឿងចង់ចែករំលែកបងប្អូនម៉ាស៊ីនច្រូត 105X 023សិននេះស្អាតណាស់ការតុបតែងរបស់គេណា អញ្ចឹងបានថាអូនចា នេះផ្នែកបងប្អូនណាអានេះមកមើលពីទីបង្កើតភ្លើងបងប្ ហើយ អូន ផ្នែកខាងមុខ ខ្ញុំនៅតែស្គាល់ការបង្កើតភ្លើងបងប្អូនចាំមើលថា ស្អាតគេតុបតែងស្អាតនេះកង់ស៊ូរបស់គេរបស់វា ស៊ូរលោអីស្អាតស៊ីមគេនេះផ្នែកខាងប៉ុងប៉ុងវាស្ងួតល្អមានជ្រាបមានសើមអីទេបងប្អូនទស្សនាជាមួយខ្ញុំបាទមួយជុំបាទនឹងឲ្យបងប្អូនមើលទស្សនាទាំងអស់គ្នា បងប្អូនដែលចូលចិត្តខាងនេះបាទចូលចិត្តខាងវិធីបាទឃើញទៅបាទចូលចិត្តខាងវិធីជាងអាចរៀនតាមពួកគាត់បានហើយយើងទទួលបានប្រយោជន៍ណាបាទបាទនៃការជាងមែនទែនមែនទែនបាទអញ្ចឹងវាអាចកញ្ចក់មុខគេយកទៅកញ្ចក់មុខបងប្អូនបាទចិត្តបាទជាអាចទៅបន្តមកគេយកអា អានេះផ្នែកខាងក្រោយ ណែអាលូមីញ ផ្នែកក្រោយមកបាទវាអីអត់មានពុកអត់មានច្រេះអីទេ រលោគឺការភ្លើងនេះគេយកមកដាក់បងបាទមកខាងមួយមកខាងមួយអត់ចូលការភ្លើង ស្អាត បាទ សិនជ្រោនេះស្អាត គេយកទៅដាក់ទូទូទេទេមកបងប្អូន ម្ចាស់រៀងលេងតិចហើយសិននេះចាស់រៀងស្ទាវលេងតុបតែងច្រើនសិននេះ នេះកង់រលោផ្នែកមួយចំហៀងទៀតកង់កស៊ូថ្មីហ្មងបងប្អូនហើយយកប្រើមកអេមហ្មងកង់អានេះបូមបូមបប៉ុងអីនៅស្ងួតជ្រើងមានសើម្លែឡាយទេស្អាតហ្នឹងហើយ ក្វាវរបស់វានៅក្វាវស៊ីនមានបាក់មានបែកអូការតុបតែងដល់ហើយសិននេះហ្នឹងហើយបងប្អូនបើសិនជាមានចំណាប់អារម្មណ៍អាចមក តំណាក់តំណងបានតាមរយៈលេខទូរស័ព្ទដែលខ្ញុំដាក់នៅលើទូរស័ព្ទនឹងស្រាប់អញ្ចឹងបងប្អូនអាចតំណាក់តំណងមកបានហ្នឹងខ្ញុំបាទមានតែប៉ុណ្្នឹងសូមអរគុណសូមជម្រាបលា។